ជំរាបសួរបងប្អូនជនរួមជាតិជាទីគោរពថ្ងៃនេះគឺជាថ្ងៃសៅរ៍11រោចខែបឋមសាឆ្នាំមមែសពស័កពុទ្ធសករាជ2559ត្រូវនឹងថ្ងៃទី11ខែកក្កដាគ្រិស្តសករាជ2015នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅប្រធានគណៈបក្សសង្គ្រោះជាតិពន្យល់ពីចលនាសេរីនិយមលោកអ្នកនាងជាទីមេត្រីប្រធានគណៈបក្សសង្គ្រោះជាតិនាប្រថ្ងៃសៅរ៍ទី11ខែកក្កដានេះបានពន្យល់ពីអ្វីទៅដែលហៅថាចលនាសេរីនិយមទៅកាន់អ្នកសារព័ត៌មានក្នុងសន្និសីទកាសែតមួយស្ដីពីរបបសេរីនិយមនិងវប្បធម៌សន្តិភាពនៅទីស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិសង្កាត់ចាក់អង្រេលើខណ្ឌមានជ័យរាជធានីភ្នំពេញថ្លែងក្នុងសន្និសីទសារព័ត៌មាននេះលោកសំរាស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានឲ្យដឹងថាចលនាសេរីនិយមនេះគឺជាចលនាកណ្ដាលហើយចលនានេះគឺការប្រមូលផ្ដុំគ្នានៃគណៈបកដែលមានលក្ខណៈមានគោលការណ៍សេរីនិយមដូចគ្នាលោកសំរាស៊ីបានថ្លែងយ៉ាងដូចនេះថាអ្វីទៅដែលហៅថាចលនាសេរីនិយមអន្តរជាតិគឺជាការប្រមូលផ្ដុំនៅគណៈបកសេរីនិយមទូទាំងពិភពលោកចលនាបែបនេះមាន3ក្នុងពិភពលោកមានចលនាអភិរក្សនិយមអភិរក្សនិយមគឺខាងស្ដាំចលនាសង្គមនិយមគឺខាងឆ្វេងហើយចលនាសេរីនិយមគឺនៅកណ្ដាលហើយចលនាសេរីនិយមនេះមិនមែនជាធំជាងគេទេព្រោះគណៈបកដែលគេប្រមូលផ្ដុំខាងស្ដាំខាងឆ្វេងគេមានទំហំធំចំនួនគេច្រើនប៉ុន្តែចលនាសេរីនិយមហៅថា Liberal International នេះគឺជាចលនាមួយមានទំហំគួរសមដែរមានសមាជិកនោះគឺគណៈបកជាសមាជិកនៃចលនានឹងមានសមាជិកជាង100គណៈបកទាំងនោះខ្លះជាគណៈបកកាន់អំណាចខ្លះជាគណៈបកប្រឆាំងដូចជាគណៈបកសង្គ្រោះជាតិជាសមាជិកនៃចលនាសេរីនិយមអន្តរជាតិនឹងហើយមានអង្គការមួយទៀតនៅទ្វីបអាស៊ីដែលមានមនោគមវិជ្ជាមានគោលការណ៍ប្រហាក់ប្រហែលគ្នាគឺអង្គការហៅថាក្រុមប្រឹក្សាអ្នកប្រជាធិបតេយ្យនិងអ្នកសេរីនិយមនៅទ្វីបអាស៊ីគឺ CALD Council of Asian Liberals and Democrats ហើយអង្គការទាំង3ហ្នឹងគឺអង្គការសេរីនិយមហ្នឹងគឺតំណាក់តំណងគ្នាយ៉ាងជិតស្និទ្ធហើយមានអង្គការអាល្លឺម៉ង់មួយឈ្មោះមូលនិធិ Friedrich NaumannFriedrich Naumann នឹងគឺជាមូលនិធិដែលជិតស្និទ្ធជាមួយគណៈបកសេរីនិយមគណៈបកប្រជាធិបតេយ្យសេរីនិយមនៅប្រទេសអាល្លឺម៉ង់ហៅថា FDP អញ្ចឹងជាមហាគ្រួសារនៃអ្នកសេរីនិយមហើយអង្គការ Friedrich Naumann នឹងគឺជួយធ្វើតំណែងជួយផ្ដល់ជំនួយច្រើនបែបច្រើនយ៉ាងដើម្បីឲ្យចលនាសេរីនិយមនៅទ្វីបអាស៊ីនឹងកាលនឹងរស់រវើកមានសកម្មភាពគួរឲ្យកត់សម្គាល់ហើយដល់លើថ្នាក់អន្តរជាតិគឺទាំងអស់គ្នាគឺគណៈបកនីមួយនីមួយក្រុមផ្សេងផ្សេងទៅជួបគ្នានៅថ្នាក់អន្តរជាតិនៅទីតាំងធំនៅចក្រភពអង់គ្លេសគឺនៅទីក្រុងឡុងដ៏ដែលមានទីស្នាក់ការចលនាសេរីនិយមអន្តរជាតិហៅថា Liberal International International នោះជានាមយើងប្រើពាក្យអង់គ្លេសយើងថា International ស្មានតែគុណនាមមិនមែនទេជានាម International មានន័យថាការប្រមូលផ្ដុំគ្នាប្រមូលផ្ដុំគ្នាជាកម្លាំងចងក្រងជាកម្លាំងពិភពលោកនឹងហៅថា international នេះយើងថា liberal international ហ្នឹងគឺការប្រមូលផ្ដុំគ្នានៃគណៈបកដែលមានលក្ខណៈមានគោលការណ៍សេរីនិយមហើយ socialist international គឺគេប្រមូលផ្ដុំពួកខាងសង្គមនិយមហើយពួក conservative គេហៅថាឥឡូវ centrist democrat ពីដើមឈ្មោះ christian democrat នឹងគឺពួកខាងស្ដាំដែលគេប្រមូលផ្ដុំគ្នាខាងគេទៅប៉ិន Liberal International គឺប្រមូលផ្ដុំគ្នានៅកណ្ដាលនៅកណ្ដាលមិនជ្រុលនិយមឆ្វេងក៏មិនជ្រុលនិយមស្ដាំមិនជ្រុលនិយមសន្និសីទសារព័ត៌មានស្ដីពីរបបសេរីនិយមនិងវប្បធម៌សន្តិភាពដែលធ្វើឡើងនៅទីស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិនោះក៏មានការចូលរួមពីសំណាក់លោក Johnny Monivest ប្រធានចលនាសេរីនិយមអន្តរជាតិនិងលោក Hen George Jonix ប្រធានប្រចាំតំបន់នៃមូលនិធិ FNFលោកអេងឆៃអៀងស្នើដល់គណៈកម្មការសភាកម្ពុជានិងអាល្លឺម៉ង់គួរផ្លាស់ប្តូរបទពិសោធន៍គ្នានៅក្នុងជំនួបជាមួយនឹងលោក Thomas Gembeck ប្រធានគណៈប្រតិភូសភានៃសហព័ន្ធអាល្លឺម៉ង់
នៃវិមានរដ្ឋសភាកាលពីម្សិលមិញលោកអេងឆៃអៀងប្រធានគណៈកម្មការទី1នៃរដ្ឋសភាកម្ពុជានិងជាតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិមណ្ឌលកណ្ដាលបានស្នើដល់គណៈប្រតិភូសភាអាឡឺម៉ង់ឲ្យមានការផ្លាស់ប្ដូរទស្សនកិច្ចរវាងគណៈប្រតិភូគណៈកម្មការសភាកម្ពុជានិងអាឡឺម៉ង់ដើម្បីធ្វើការសិក្សាស្វែងយល់ដកស្រង់បទពិសោធន៍ពីគ្នាទៅវិញទៅមកពិសេសលើករណីការគោរពសិទ្ធិមនុស្សព្រោះនៅប្រទេសអាឡឺម៉ង់មានការគោរពសិទ្ធិមនុស្សកម្រិតខ្ពស់ជាងកម្ពុជានេះបើយោងតាមគេហទំព័រមនសិការខ្មែរបានចុះផ្សាយឲ្យដឹងកាលពីម្សិលមិញចំពោះមុខគណៈប្រតិភូអាឡឺម៉ង់ប្រធានគណៈកម្មការទី1នៃរដ្ឋសភាកម្ពុជានិងជាតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិមណ្ឌលកណ្ដាលលោកអេងឆៃអៀងក៏បានរំលឹកអំពីស្ថានភាពនយោបាយនៅកម្ពុជាថាមានវិបត្តិខាងនយោបាយអស់ជិត1ឆ្នាំបន្ទាប់ពីការបោះឆ្នោតសកលឆ្នាំ2013រហូតដល់ថ្ងៃទី22ខែកក្កដាឆ្នាំ2014ទើបមានការសម្របសម្រួលគ្នាបញ្ចប់វិបត្តិនយោបាយដែលបានបង្កើតឡើងនៅវប្បធម៌សន្តិនិកដើម្បីដោះស្រាយបញ្ហាប្រឈមផ្សេងៗគេហទំព័រមនសិការខ្មែរដដែលនេះបានលើកឡើងឲ្យដឹងទៀតថាជុំវិញបញ្ហានេះលោកអេងឆៃអៀងប្រធានគណៈកម្មការទី1នៃរដ្ឋសភាកម្ពុជានិងជាតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិមណ្ឌលកណ្ដាលក៏បានពន្យល់អំពីទួលនីតិភារកិច្ចរបស់គណៈកម្មការទី1នៃរដ្ឋសភាកម្ពុជាទៅកាន់គណៈប្រតិភូអាឡឺម៉ង់ថាគណៈកម្មការទី1នៃរដ្ឋសភាកម្ពុជាជាអ្នកទទួលបន្ទុកលើកិច្ចការងារការគោរពសិទ្ធិមនុស្សក៏ដូចជាការទទួលពាក្យបណ្ដឹងរបស់ពលរដ្ឋហើយរហូតមកដល់ពេលនេះគណៈកម្មការទី1បានទទួលពាក្យបណ្ដឹងភាគច្រើនគឺទាក់ទងទៅនឹងបញ្ហាដំណោះដីធ្លីនិងករណីខ្លះត្រូវបានគណៈកម្មការទី1នៃរដ្ឋសភាធ្វើការសម្របសម្រួលជំរុញឲ្យរដ្ឋាភិបាលជួយដោះស្រាយដោយទទួលបានជោគជ័យជាបន្តបន្ទាប់គួរបញ្ជាក់ថាក្នុងដំណើរទស្សនកិច្ចមកកាន់កម្ពុជារបស់គណៈប្រតិភូសភានៃសហព័ន្ធអាឡឺម៉ង់ដែលបានចូលជួបពិភាក្សាការងារជាមួយនឹងមន្ត្រីជាន់ខ្ពស់កម្ពុជាទាំងក្នុងស្ថាប័ននីតិបញ្ញត្តិនិងនីតិប្រតិបត្តិជាបន្តបន្ទាប់នេះគណៈប្រតិភូសភានៃសហព័ន្ធអាឡឺម៉ង់បានកត់សម្គាល់និងវិដំឡៃខ្ពស់ចំពោះវប្បធម៌សន្តិនិកដែលបាននឹងកំពុងអនុវត្តយ៉ាងរលូនដោយគណៈបកប្រជាជនកម្ពុជាជាគណៈបកក្នុងរដ្ឋាភិបាលនិងគណៈបកសង្គ្រោះជាតិជាគណៈបកក្រៅរដ្ឋាភិបាលវៀតណាមទទួលស្គាល់ថាខ្លួនបានចិច្ចស្រះសង់ប៉ុស្តិ៍យោធានិងធ្វើផ្លូវចូលដីកម្ពុជាងារមកឯព័ត៌មានព្រំដែនពីគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយដឹងថាអនុរដ្ឋមន្ត្រីការបរទេសវៀតណាមលោកហួស៊ុនសុនបានទទួលស្គាល់ថាវៀតណាមបានចិច្ចស្រះសង់ប៉ុស្តិ៍យោធានិងធ្វើផ្លូវចូលដីកម្ពុជាដោយកំណត់ទូតរបស់ក្រសួងការបរទេសកម្ពុជាដែលបានតវ៉ាកាលពីកន្លងទៅសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាចេញផ្សាយនៅថ្ងៃសុក្រនេះឲ្យដឹងថាក្រសួងការបរទេសកម្ពុជាបានលើកឡើងពីកំណត់ទូតនៅក្នុងកិច្ចប្រជុំ3ថ្ងៃដែលបានបញ្ចប់កាលពីថ្ងៃប្រហោះសេចក្តីប្រកាសបន្តថាតកតនទៅនឹងបញ្ហាការចិច្ចស្រះនៅខេត្តរតនគិរីកម្ពុជាបានស្នើឲ្យលុបស្រះចំនួន8កន្លែងតាមកំណត់ទូតកាលពីថ្ងៃទី12និងថ្ងៃទី14ខែមិថុនាជាការឆ្លើយតបអនុរដ្ឋមន្ត្រីការបរទេសវៀតណាមបានសន្យាថានឹងលុបស្រះចំនួន3ចំណែកស្រះ5ទៀតក្រុមបច្ចេកទេសចម្រុះនៃគណៈកម្មការព្រំដែននៃប្រទេសទាំងពីរនឹងចុះទៅពិនិត្យមើលជាក់ស្ដែងតែថាក្នុងនោះមានស្រះចំនួន2ជាស្រះចាស់យូរមកហើយបើតាមសេចក្តីប្រកាសព័ត៌មានតកតងទៅនឹងការសង់ប៉ុស្តិ៍យោធាក្បែរភូមិព្រៃស្បូវឃុំសំពៅលូនស្រុកកោះធំខេត្តកណ្ដាលភាគីកម្ពុជាបានស្នើភាគីវៀតណាមផ្អាកសាងសង់ប៉ុស្តិ៍យោធាជាបន្ទាន់ដែលក្រសួងបានធ្វើកំណត់ទូតតវ៉ា2ដងកាលពីថ្ងៃទី8និងថ្ងៃទី17ខែមិថុនាអនុរដ្ឋមន្ត្រីការបរទេសវៀតណាមបានបញ្ជាក់ថាបានផ្អាកការសាងសង់នេះចំណែកកំណត់ទូតតវ៉ារៀបការធ្វើផ្លូវនៅចន្លោះបង្គោលព្រំដែនលេខ194ដល់203និង211ដល់213និងលេខ213ដល់227នៅស្រុកចន្ទ្រានិងស្រុកកំពង់រោទិ៍ខេត្តស្វាយរៀងដែលក្រសួងបានធ្វើកំណត់ទូតតវ៉ាកាលពីថ្ងៃទី1ខែកក្កដាអនុរដ្ឋមន្ត្រីការបរទេសវៀតណាមបានប្រាប់ថាបានបញ្ជាឲ្យផ្អាកការសាងសង់ហើយគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះក៏បានលើកឡើងឲ្យដឹងតាមរយៈដំណារីគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានដែលបានរកឃើញថាវៀតណាមបានរំលោភយកដីកម្ពុជាមានប្រសាសន៍ថានេះបង្ហាញថាវៀតណាមមានចេតនាចង់រំលោភយកទឹកដីកម្ពុជាលោកជំរុញឲ្យរដ្ឋាភិបាលកម្ពុជាតាមដានការសន្យារបស់វៀតណាមដែលថានឹងលុបស្រះនិងប៉ុស្តិ៍យាមដែលខ្លួនបានសាងសង់នោះលោកថាក្នុងករណីដែលវៀតណាមមិនព្រមធ្វើតាមការសន្យាកម្ពុជាគួរតែប្រយុទ្ធការប្តឹងទៅអង្គការសហប្រជាជាតិអំពីបញ្ហាព្រំដែននេះទោះបីចៅក្រមប្រឹងប្រែងយ៉ាងណាក៏នៅតែមានការជ្រៀតជ្រែកនយោបាយនៅសាលាក្តីខ្មែរក្រហមបងប្អូនជនរួមជាតិជាទីមេត្រីបើយោងតាមគេហទំព័រ Cambodia Daily បានចុះផ្សាយឲ្យដឹងថា
លោកម៉ាក់ហាម៉ុនសហចៅក្រមសិបអង្គការអន្តរជាតិទី4នៅសាលាក្តីខ្មែរក្រហមបានប្រកាសលាលែងពីដំណែងនៅសប្តាហ៍នេះដោយសម្រេចបានអ្វីៗដែលចៅក្រមមុនធ្វើមិនបាននោះគឺការចេញដីកាចាប់ខ្លួននៅក្នុងសំណុំរឿង003និង004ដែលត្រូវបានជំទាស់ដោយរដ្ឋាភិបាលឯកសារដែលត្រូវបានចេញផ្សាយកាលពីពេលថ្មីៗនេះបង្ហាញថាទោះយ៉ាងណាដីកាចាប់ខ្លួនរបស់ចៅក្រមហាមុននេះមិនត្រូវបានយកចិត្តទុកដាក់ពីសំណាក់នគរបាលទេដែលបង្ហាញយ៉ាងច្បាស់ពីអ្វីដែលត្រូវបានគេសន្និដ្ឋានជាយូរមកហើយថារដ្ឋាភិបាលកម្ពុជាគ្មានឆន្ទៈសហការជាមួយនឹងអង្គការសហប្រជាជាតិនៅក្នុងការផ្តន្ទាទោសជនសង្ស័យក្រៅពីអ្នកដែលត្រូវបានកាត់ទោសនាពេលបច្ចុប្បន្នឡើយប៉ុន្តែបើទោះជាចៅក្រមដែលនឹងលាលែងពីដំណែងរូបនេះបានសម្រេចបន្តការស៊ើបអង្កេតដោយស្ងាត់ស្ងាត់ពុំមានការសហការពីសំណាក់សមាភិកគីកម្ពុជារបស់លោកចាប់តាំងពីលោកមកកាន់ការងារនៅសាលាក្តីនេះកាលពីខែកក្កដាឆ្នាំ2012ក៏ដោយក៏អង្គការសហប្រជាជាតិនៅតែមិនអើពើអំពីភាពអសកម្មរបស់រដ្ឋាភិបាលដែរហើយចៅក្រមហាមុនបានលើកឡើងពីហេតុផលផ្ទាល់ខ្លួនពេលលោកបានប្រកាសលាលែងពីដំណែងនេះកាលពីថ្ងៃអង្គារយោងតាមអ្នកខ្លំមើលសាលាក្តីបានឲ្យដឹងថាគេដំណែងរបស់លោកហាមុនគឺជាអ្នកដ៏សំខាន់មួយរូបដែលជាវាងមិននិយាយពីភាពជំរងចម្រាស់បើទោះណាជាមិនបានស្វែងរកការចាប់ខ្លួនជនសង្ស័យក្រៅពីសំណុំរឿង002ក៏ដោយក៏លោកបានធ្វើឲ្យមានការវិវត្តទៅមុខក្នុងពេលមានការជ្រៀតជ្រែកពីខាងនយោបាយផងដែរការជំទាស់ជាសាធារណៈរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនទៅនឹងសំណុំរឿង003និង004នេះត្រូវបានលើកឡើងជាថ្មីកាលពីខែកុម្ភៈនៅពេលលោកបាននិយាយអំពីការពង្រីកវិសាលភាពសាលាក្តីហួសពីសំណុំរឿង002ប្រឆាំងទៅនឹងលោកនួនជាបងធំទី2និងលោកខៀវសំផនប្រមុខរដ្ឋសម័យខ្មែរក្រហមនិងបង្ខំឲ្យប្រជាជនរត់ចូលព្រៃកាលពីឆ្នាំ2009លោកនាយរដ្ឋមន្ត្រីបានទស្សន៍ទាយថាករណីទាំងនេះអាចធ្វើឲ្យប្រទេសកម្ពុជាធ្លាក់ចូលសង្គ្រាមស៊ីវិលដែលអាចសម្លាប់មនុស្សអស់200,000ទៅ300,000នាក់គេហទំព័រ Cambodia Daily ដដែលនេះក៏បានលើកឡើងឲ្យដឹងតាមរយៈលោកស្រី Hidal Ryan អ្នកខ្លោមើលសាលាក្តីមកពីអង្គការកំណត់ព្រួយផ្ដើមយុតិធម៌សង្គមសាធារណៈបានមានប្រសាសន៍ថាការបដិសេធមិនលើកឡើងជាសាធារណៈរបស់អង្គការសហប្រជាជាតិពីការជ្រៀតជ្រែកនយោបាយនេះបានធ្វើឲ្យមានការចាប់អារម្មណ៍ថាវាត្រូវបានបោកប្រាស់ដោយរដ្ឋាភិបាលកម្ពុជាដែលលោកហាមុនបានលាលែងពីតំណែងចំពេលដែលគេមិនយកចិត្តទុកដាក់ចំពោះដីកាចាប់ខ្លួននោះអនាគតនៃសំណុំរឿង003និង004នៅតែមានភាពមិនច្បាស់លាស់លោកស្រី Handel បានអំពាវនាវឲ្យម្ចាស់ជំនួយដើរតួនាទីសំខាន់បន្ថែមទៀតក្នុងការជំរុញឲ្យអង្គការសហប្រជាជាតិសម្ដែងការជំទាស់ទៅនឹងការជ្រៀតជ្រែកផ្នែកនយោបាយលោកស្រីបានមានប្រសាសន៍បន្ថែមថាម្ចាស់ជំនួយគឺជាអ្នកផ្ដល់មូលនិធិដល់សាលាក្តីហើយពួកគេគួរតែទទួយឲ្យអង្គការសហប្រជាជាតិស៊ើបអង្កេតថាតើហេតុអ្វីបានជាគេមិនអនុវត្តឯកការចាប់ខ្លួនហើយបែរជាទទួលយកភាពអសកម្មរបស់កម្ពុជាដោយបើកប្រាក់បៀវតឲ្យសហចៅក្រមស៊ើបសួរអន្តរជាតិទី5ដែលគ្មានអំណាចទៅវិញសហភាពអឺរ៉ុបថ្កោលទោសរដ្ឋាភិបាលកម្ពុជាករណីព្យាយាមអនុម័តច្បាប់អង្គការត្រឡប់មកឯព័ត៌មានមួយទៀតពីគេហទំព័រសំឡេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយដឹងថាសហភាពអឺរ៉ុបថ្កោលទោសរដ្ឋាភិបាលកម្ពុជាថាព្យាយាមអនុម័តច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលច្បាប់សហជីពព្រមទាំងស្នើឲ្យរដ្ឋសភាបដិសេធអនុម័តច្បាប់ទាំងនោះគេហទំព័រនៃសម្លេងប្រជាធិបតេយ្យ VOD ដដែលនេះក៏បានលើកឡើងឲ្យដឹងតាមរយៈញត្តិរួមរបស់សភាអឺរ៉ុបចេញផ្សាយកាលពីថ្ងៃទី8ខែកក្កដាសង្កត់ធ្ងន់ថាប្រទេសកម្ពុជានឹងបាត់បង់ការផ្តល់មូលនិធិគម្រោងអភិវឌ្ឍន៍ប្រចាំឆ្នាំប្រមាណ600ទៅ700លានដុល្លារប្រសិនបើច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលត្រូវបានសភាអនុម័តសភាអឺរ៉ុបចាត់ទុកថាការដែលរដ្ឋាភិបាលព្យាយាមអនុម័តច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនិងច្បាប់សហជីពជាការគម្រាមកំហែងដល់ប្រតិបត្តិការរបស់អង្គការមិនមែនរដ្ឋាភិបាលដែលផ្តល់សេវាដោយអន្តរជាតិនិងជាការបំបិទសិទ្ធិសេរីភាពទោះយ៉ាងណាក៏ដោយសភាអឺរ៉ុបស្នើរដ្ឋាភិបាលទម្លាក់ចោលសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនិងច្បាប់សហជីពព្រមទាំងស្នើរដ្ឋសភាបដិសេធអនុម័តច្បាប់នោះសភាអឺរ៉ុបបន្តថារដ្ឋាភិបាលកម្ពុជាក៏តែទទួលស្គាល់ភាពស្របច្បាប់និងអត្ថប្រយោជន៍របស់អង្គការសង្គមស៊ីវិលដែលរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិនិងនយោបាយនាយកប្រតិបត្តិនៃគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាលោកសឿនសារឿនមានប្រសាសន៍ថាសម្រាប់សង្គមស៊ីវិលមានចំហដូចគ្នាជាមួយនឹងសហគមន៍អឺរ៉ុបក្នុងការទាមទារឲ្យរដ្ឋាភិបាលទម្លាក់ចោលឬពន្យារពេលអនុម័តសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលលោកសង្កត់ធ្ងន់ថាប្រសិនបើរដ្ឋាភិបាលនៅតែព្យាយាមអនុម័តច្បាប់នោះកម្ពុជានឹងប៉ះពាល់ដល់កិត្តិយសលើឆាកអន្តរជាតិប៉ះពាល់ទំនាក់ទំនងការទូតនិងសេដ្ឋកិច្ច
សភាអឺរ៉ុបក៏បានក្រើនរំលឹកសភាកម្ពុជាថានៅពេលបង្កើតច្បាប់ណាមួយគួរតែគោរពសិទ្ធិសេរីភាពនៃការទទួលស្គាល់ជាអន្តរជាតិដែលប្រទេសកម្ពុជាបានបដិញ្ញាចិត្តប្រកាន់ខ្ជាប់ខ្ជួននៅការគោរពសិទ្ធិមនុស្សតាមរយៈការផ្ដល់សេចក្តីបាននៃកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយលោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិដែលជម្រាបជូនដល់នាងខ្ញុំរស់មារីយ៉ានៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមតាមដានទស្សនាព័ត៌មានអន្តរជាតិកាសែត The Wall Street Journal ប្រកាន់ជំហររងមមជាមួយនាយករដ្ឋមន្ត្រីម៉ាឡេស៊ីករណីគំរាមប្តឹងលោកអ្នកនាងជាទីមេត្រីងាកមកឯព័ត៌មានអន្តរជាតិពីគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងតាមរយៈកាសែត The Wall Street Journal ប្រកាន់ជំហររងមមជាមួយនាយករដ្ឋមន្ត្រីម៉ាឡេស៊ីណាជីបរ៉ាហ្សាក់គណៈមេធាវីរបស់មេដឹកនាំប្រទេសអាស៊ីអាគ្នេយ៍មួយនេះគម្រាមប្តឹងកាសែតអាមេរិកខ្នាតធំនេះទៅកាន់តុលាការដោយសារតែបានចុះផ្សាយរឿងអាស្រូវចោទថាលោកណាជីបបានលួចលុយជាតិ700លានដុល្លារគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានបន្ថែមឲ្យដឹងទៀតថាដោយឆ្លើយតបតាមរយៈសារអេឡិចត្រូនិកអ៊ីមែលរបស់បណ្ដាញផ្សាយព័ត៌មានម៉ាឡេស៊ី Bloomberg ចាងវ៉ាងបោះពុំផ្សាយរបស់កាសែត The Wall Street Journal ឈ្មោះ Dow Jones និយាយថាយើងសូមប្រកាន់ជំហរថាអត្តបទរបស់យើងពិតជាមានភាពត្រឹមត្រូវឥតលំអៀងនិងច្បាស់លាស់ហើយមានអំណះអំណាងជាក់លាក់ការឆ្លើយរបស់ចាងវ៉ាងកាសែតអាមេរិកដល់3នេះធ្វើឡើងដើម្បីឆ្លើយតបទៅនឹងការគំរាមប្តឹងពីសំណាក់មេធាវីរបស់លោកណាជីបដែលថានឹងប្តឹងកាសែតនេះទៅតុលាការប្រសិនបើមិនធ្វើការកែតម្រូវនោះទេក្រុមមេធាវីលោកនាយករដ្ឋមន្ត្រីបានដាក់អសនវត្ត14ថ្ងៃឲ្យកាសែតបរទេសនេះឆ្លើយដោយរាប់ចាប់ពីថ្ងៃទី8ខែកក្កដាដោយការតម្រូវឬសុំទោសលោកណាជីបប៉ុន្តែរហូតមកដល់ថ្ងៃនេះ The Wall Street Journal មិនបានកែឬសម្រួលអត្ថបទរបស់ខ្លួនឡើងវិញឡើយរឿងអាស្រូវរបស់លោកណាជីបបានទាញឲ្យប្រជាជនម៉ាឡេស៊ីបញ្ចេញទស្សនៈរបស់ពួកគេលើបណ្ដាញសង្គមក្រុមអ្នកធ្វើអត្ថាធិប្បាយ700នាក់មានទស្សនៈប្រហាក់ប្រហែលគ្នាគឺចង់ឲ្យឆាប់រលត់ទៅវិញព្រោះពួកគាត់ថាជារឿងអសោយគេឈ្មោះខ្លាំងចំពោះមេដឹកនាំរបស់ខ្លួនហើយអ្នកខ្លះសរសេរថាលោកណាជីបគួរចុះចេញពីតំណែងហើយមិនត្រូវអោបក្រសោបរឿងអាស្រូវនេះជាប់ខ្លួនឡើយកាលពីសប្តាហ៍មុន The Wall Street Journal បានចេញផ្សាយរបាយការណ៍ស៊ើបអង្កេតរបស់ខ្លួនដោយរកឃើញថានាយករដ្ឋមន្ត្រីណាជីបអាយុ61ឆ្នាំដែលឡើងកាន់តំណែងនេះតាំងពីឆ្នាំ2009បានប្រព្រឹត្តអំពើពុករលួយនៅទឹកប្រាក់700លានដុល្លារអាមេរិកហើយមូលនិធិរដ្ឋ 1MDB ជាអ្នកលួចផ្ទេរចូលគណនីរបស់លោកណាជីបរបាយការណ៍របស់ The Wall Street Journal បានធ្វើឲ្យតំណាងរាជបកប្រឆាំងនិងអង្គការប្រឆាំងអំពើពុករលួយមួយរបស់ប្រទេសនេះយកជាមូលដ្ឋានឬជាភស្តុតាងជំរុញឲ្យតុលាការចាត់ការប្រឆាំងលោកណាជីបជាបន្ទាន់លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា